ចំនួនទឹកភ្លៀងនៅទីក្រុងសេអ៊ូលសម្រាប់មនុស្ស7នាក់កាលពីថ្ងៃអង្គារនេះមនុស្សយ៉ាងហោចណាស់7នាក់បានស្លាប់និង7នាក់ទៀតបានបាត់ខ្លួនបន្ទាប់ពីស្ថានីយ៍រថភ្លើងក្រំដីនិងផ្លូវសំខាន់នៅក្នុងទីក្រុងសេអ៊ូលកូរ៉េខាងត្បូងបានជន់លិចក្រោយពីមានភ្លៀងធ្លាក់ខ្លាំងមិនធ្លាប់មានបណ្ដាលឲ្យមានចំនួនយ៉ាងធ្ងន់ធ្ងររូបភាពដ៏គួរឲ្យអាណោចអាធរមួយបានចែករំលែកនៅលើប្រព័ន្ធបណ្ដាញសង្គមកាលពីល្ងាចថ្ងៃច័ន្ទបង្ហាញឲ្យឃើញថាទឹកភ្លៀងបានលិចដល់ត្រឹមចង្កេះក្នុងសង្កាត់កាំងណាមនៃទីក្រុងសេអ៊ូលបណ្ដាលឲ្យដាច់ផ្លូវនិងខូចខាតឡាននៅលើដងផ្លូវទាំងស្រុងយោងតាមទីភ្នាក់ងារសារព័ត៌មានយន្តហាប់ភ្លៀងធ្លាក់ដ៏ជោកជាំបានចាប់ផ្ដើមកាលពីថ្ងៃច័ន្ទក៏ជាភ្លៀងធ្លាក់ដ៏ខ្លាំងបំផុតនៅក្នុងប្រទេសកូរ៉េខាងត្បូងក្នុងរយៈពេល80ឆ្នាំកន្លងមកនេះរបាយការណ៍ក្នុងស្រុកបានរាយការណ៍ថាមនុស្ស3នាក់ដែលរស់នៅក្នុងបន្ទប់ក្រោមដីចង្អៀតរួមនឹងក្មេងជំទង់ម្នាក់បានស្លាប់ដោយសារការជន់លិចដោយទឹកភ្លៀងនេះប្រធានាធិបតីកូរ៉េខាងត្បូងបានស្ដីបន្ទោសទៅលើការបម្រើបម្រួលអាកាសធាតុចំពោះព្រឹត្តិការណ៍មួយនេះហើយបាននិយាយថារដ្ឋាភិបាលចាំបាច់ត្រូវសម្របខ្លួនចាត់វិធានការជាបន្ទាន់យ៉ាងណាក្តីប្រធានាធិបតីកូរ៉េខាងត្បូងមួយរូបនេះកំពុងប្រឈមមុខនឹងការរិះគន់តាមប្រព័ន្ធអ៊ីនធឺណិតយ៉ាងសន្ធឹកសន្ធាប់បន្ទាប់ពីលោកបានខកខានមិនបានទៅផ្ទាល់ដល់មជ្ឈមណ្ឌលគ្រប់គ្រងគ្រាអាសន្នពីល្ងាចថ្ងៃច័ន្ទនេះទោះបីការិយាល័យរបស់លោកបានបញ្យល់ថាលោកប្រធានាធិបតីធ្វើការពីចម្ងាយហើយបានចាត់ក្រុមដែលរួមមានទាំងនាយករដ្ឋមន្ត្រីក្នុងការឆ្លើយតបនឹងវិបត្តិនេះរួចក៏ដោយតំបន់រងគ្រោះធំជាងគេគឺយ៉ាងណាដែលជាសង្កាត់អ្នកមាននិងមជ្ឈមណ្ឌលសេដ្ឋកិច្ចសំខាន់មួយនៅភាគខាងត្បូងនៃទីក្រុងសេអ៊ូលទទួលទឹកភ្លៀងចំនួនរហូតដល់326មីលីម៉ែត្រកាលពីថ្ងៃច័ន្ទយោងតាមទិន្នន័យពីមន្ត្រីឧតុនិយមកូរ៉េរដ្ឋបាលឧតុនិយមកូរ៉េខាងត្បូងបានព្រមានឲ្យប្រជាជនប្រុងប្រយ័ត្នចំពោះភ្លៀងខ្លាំងនេះខ្យល់កន្ត្រាក់ក៏ដូចជាផ្គររន្ទះនៅតំបន់កណ្ដាលផងដែរហើយក៏បានបញ្ជាក់ផងដែរថានៅតំបន់កណ្ដាលអាចនឹងមានភ្លៀងរហូតដល់300មីលីម៉ែត្របន្ថែមទៀតរហូតដល់ថ្ងៃប្រហ័សខាងមុខនេះការដឹកជញ្ជូននៅក្នុងប្រទេសកូរ៉េខាងត្បូងឥឡូវបានមានការខកខានយ៉ាងខ្លាំងដោយផ្លូវនិងផ្លូវក្រំដីជាច្រើនរួមទាំងកំពង់ផែអ៊ីនឆនត្រូវបានបិទដើម្បីការពារសុវត្ថិភាពរបស់ប្រជាពលរដ្ឋ Don't wanna sleep in cuz I got something to prove I gotta take what I hate and finally make a move I think of you and all the shit you don't do